ផ្ទះឈើផ្ទះថ្មផ្ទះវីឡាអើយផ្ទះអាស័យអើយផ្ទះស្បូវផ្ទះសង្ស័យផ្ទះកដាស់ផ្ទះអី ចាំច្រើនមែនអូន អីទៀតផ្ទះខ្ទមផ្ទះស្នោ មានតែស្នោដែរតែឥឡូវឲ្យមើលតា ផ្ទះជ័រ ជុំឲ្យផ្ទះកន្លែងអីក៏ប្លែកប្លែកមែនអូនខែដែលមកវីដេអូនេះនៅសារប្រភេទផ្ទះអីគេទៀតកុំភ្លេច comment ផងហើយចង់បងម៉ារិកាទៅលេងណាកុំភ្លេច comment របស់គ្នាមកអូនមកគាត់បាន10000ដូចជា10000 20000 3 OK ប្រសិនបើអនឯង follow TikTok បងឥឡូវហ្នឹងគឺបងឲ្យអនឯង20000រៀលយកហ្មង មាន follow ស្រាប់ ចាំ follow ស្រាប់ទៀត យ៉ាតាមដានមក អូយចង់ fan ហ្មងចង់ fan ហ្មងចង់ fan ហ្មងអូយអ្នកទាំងអស់គ្នានេះគាត់ follow ខ្ញុំហើយអ្នកទាំងអស់គ្នា OK មកអ្នកទាំងអស់គ្នានេះគាត់ follow ខ្ញុំពិតប្រកបមែនបងអស់អនឯង20000រៀលយកហ្មងយេសប្បាយចិត្តអត់អូន សប្បាយបង យេ follow បងម៉ារិកាហើយពេលដែលជួបបងម៉ារិកាលេង challenge ចូលរង្វាន់ផ្ទះខ្ទមផ្ទះវីឡាផ្ទះថ្មផ្ទះឈើអីក៏ដោយមកអ្នកដែលត្រូវការជាមួយនឹងគ្រឿងសង្ហារឹម premium furniture ដែលគុណភាពខ្ពស់ហើយស្អាតខ្លាំងមែនតើហ្មងគឺមាននៅជាមួយនឹង Home Basic Store អ្នកនរគ្នានេះកន្លែងគាត់ហ្នឹងមានច្រើនខ្លាំងមែនតើមានទាំងតុទូកៅអីសាឡុងអូយមានទាំងទូដែកមានទាំងអូយនិយាយទៅតុបតែងចាគ្រឿងតុបតែងនៅក្នុងផ្ទះអីក៏មានដែរហើយឥឡូវនេះកំពុងតែមាន promotion ចុះតម្លៃក៏ដូចជាការថែមជូនជាច្រើនផងដែរអញ្ចឹងកុំភ្លេចរួសរាន់ឡើងសម្រាប់ទីតាំងរបស់គាត់ទៅគឺងាយស្រួលឯងនៅចិត្តជាមួយនឹង stop បឹងកេងកងឯអ្នកនរគ្នាចិត្តស្លាប់បឹងកេងកងហ្មងអញ្ចឹងកុំភ្លេចមកទិញតលក៏បានតាមអនឡាញក៏បាន។